ចាបងប្អូនអឺឥឡូវនេះម៉ោង6ល្ងាចនៅឯប្រទេសអ៊ីតាលីហើយហើយក៏ជាថ្ងៃដំបូងដែលខ្ញុំបានមកដល់ដែរហើយមកដល់យើងបានសម្រាអីរត់ដល់ហើយឥឡូវនេះយើងកំងអីញ៉ាំណាចាយើងកំងអីញ៉ាំចឹងទៅគេមានសេវាគេយកមកឲ្យដល់កន្លែងយើងគេងតែម្ដងបងប្អូនហើយនៅមុខផ្ទះគេហ្នឹងគឺយើងមានកូនតុកមួយសម្រាប់អង្គុយញ៉ាំជុំគ្នាចឹងណាចានេះប្តីខ្ញុំអីហ្នឹងចាហើយខ្ញុំកំងភីសាហើយនឹងស្ប៉ាហ្គេទីមកញ៉ាំចាក្នុងមើលបងអាយជួយកាន់កូនតិចមើលថតអត់ចៃដកដកកូនទូចចេញមួយសិនថតបង្ហាញមហូបបងប្អូនភីសានៅអ៊ីតាលីល្បីបងប្អូនប៉ុន្តែខ្ញុំអត់ដឹងថាហាងដែលនៅកន្លែងខ្ញុំគេនេះធ្វើឆ្ងាញ់បានប៉ុណ្ណាចានេះនេះភីសាហ្នឹងបងប្អូនចាហើយខ្ញុំកំងតែ2ទេចំណែកនេះវិញគឺស្ប៉ាហ្គេទីចាដឹងឆ្ងាញ់អត់ទេមើលទៅមិនដឹងដែរឥឡូវមានតែភ្លក់សិនចាឥឡូវនេះខ្ញុំភ្លក់មួយសិនហើយជាពិសេសមានកូឡាត្រជាក់ត្រជាក់មួយកែវទៀតមេឃក្តៅអញ្ចឹងញ៉ាំកូឡាត្រជាក់ត្រជាក់អញ្ចឹងគឺឆ្ងាញ់ណាស់បងប្អូនចាប់ដកចាប់ដកបាទដកមូលយកទឹកដកហ្នឹងក្រោមទឹកអត់ហើយត្រជាក់មែនតើឥឡូវនេះភ្លក់ភីសានិងស្ប៉ាហ្គេទីម្ដងមានតានេះអានេះឈើនេះញ៉ាំមួយកូនបាទញ៉ាំភ្លុកមួយសិននេះឆ្ងាញ់ឡើយតានេះកំពុងអង្គុយញ៉ាំភីសាជុំគ្នានេះប៉ាប៉ានេះភីសាបងប្អូនឆ្ងាញ់ណាមានអាលត់មាត់មកទៀតនេះញ៉ាំញ៉ាំញ៉ាំកូនខំមិនខ្លាំងខំមិនខ្លាំងណែមកទីយេញ៉ាំគឺសាឆ្ងាញ់ជាងស្ប៉ាហ្គេទីស្ប៉ាហ្គេទីហៀងសាបន្តិចសម្រាប់ខ្ញុំណាតែបើផាភីសាវិញល្មមហ្មងឆ្ងាញ់ខ្លាំងឆ្ងាញ់ញ៉ាំកូនមើលទៅមុខមើលបងហើយអីហ្នឹងចောင်းមកចောင်းតោះមកហើយចောင်းទៅ